ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំចាក់ចុលរបស់ខ្មែរយើងឈ្មោះដើមរបស់នំនេះគឺនំចាក់ឈុលបងប្អូនខ្មែរយើងគាត់បានដាក់ឈ្មោះទៅតាមសំឡេងនំចៀននៅពេលដែលយើងចាក់ម្សៅហើយគឺពុះឈុលតែម្ដងនៅក្នុងឆ្នាំងខ្ទះនោះក្រោយមកពាក្យនេះត្រូវបាននិយាយคล้ายទៅជាចាក់ចុលដោយសរសេរយោងទៅតាមពាក្យនិយាយរបស់យើងវិញនំនេះមានរសជាតិផ្អែមល្មមស្រួយផងទន់ផងឆ្ងាញ់មែនតែនហើយងាយស្រួលធ្វើទៀតចាមុននឹងយើងចាប់ផ្ដើមធ្វើនំនេះសូមបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះដើម្បីឲ្យមិត្តភ័ក្តិផ្សេងៗគាត់បានឃើញផងហើយកុំភ្លេច subscribe ដើម្បីទទួលបាននូវវីដេអូបន្តទៀតតោះអញ្ចឹងយើងនាំគ្នាមកមើលគ្រឿងផ្សំទាំងអស់គ្នាមានដូចជាអំបិលបន្តិចស្ករត្នោត100ក្រាមស្ករស20ក្រាមពងទា1គ្រាប់ហើយនេះវិញគឺជារសជាតិវ៉ានីឡាបងប្អូនចង់ប្រើក៏បានមិនប្រើក៏បានគឺយើងដាក់វាគឺដើម្បីបន្ថែមឲ្យមានក្លិនក្រអូបម្សៅអង្ករដំណើប100ក្រាមម្សៅអង្ករខ្សាយ250ក្រាមទឹក150មីលីលីត្រហើយនឹងទឹកខ្ទិះដូងចំនួន150មីលីលីត្រដូចគ្នាជាដំបូងគឺយើងត្រូវលាយគ្រឿងស្ងួតទាំងអស់ចូលគ្នាឲ្យសព្វសិនអញ្ចឹងយើងយកម្សៅអង្ករខ្សាយហ្នឹងដាក់ចូលទៅក្នុងចានធំមួយបន្ទាប់មកទៀតគឺយើងចាក់ម្សៅអង្ករដំណើបចូលទៅក្នុងចានធំនោះដែររួចហើយគឺយើងប្រើអំបិលបន្តិចឬក៏ដាក់1ស្លាបព្រាកាហ្វេស្ករសស្ករត្នោតរួចហើយគឺយើងត្រូវកូរគ្រឿងស្ងួតទាំងអស់នោះឲ្យវាចូលគ្នាបានសព្វល្អចាឥឡូវនេះគឺយើងនាំគ្នាមកលាយគ្រឿងទឹកម្ដងអញ្ចឹងនេះគឺជាខ្ទិះដូងយើងចាក់ទឹកវ៉ានីឡានេះបន្តិចចូលទៅបងប្អូនចង់ប្រើវាក៏បានមិនប្រើក៏បានអញ្ចឹងនៅក្នុងនំនេះគឺខ្ញុំប្រើចំនួន1ស្លាបព្រាកាហ្វេបន្ទាប់មកទៀតគឺយើងគោះពងទា1គ្រាប់ដាក់ចូលទៅរួចហើយគឺយើងត្រូវវាយពងទានោះឲ្យវាឡើងម៉ត់ល្អគ្រឿងទឹករបស់យើងបានលាយចូលគ្នារួចរាល់ហើយអញ្ចឹងយើងយកវាមកចាក់ចូលទៅក្នុងម្សៅដែលយើងបានផ្សំរួចហើយអំបាញ់មិញហ្នឹងបន្ទាប់មកគឺយើងត្រូវកូរវាឲ្យវាចូលគ្នាបានល្អរួចហើយគឺយើងត្រូវចាក់ទឹកចូលម្ដងបន្តិចរួចកូរឲ្យវាចូលគ្នាបានសព្វល្អម្សៅនំផុនយើងបានផ្សំគ្រឿងរួចរាល់ហើយអញ្ចឹងគឺយើងត្រូវយកថង់ប្លាស្ទិកឬមួយក៏ក្រណាត់មកគ្របវាទុករយៈពេល5ទៅ6ម៉ោងដើម្បីឲ្យម្សៅផុនយើងនឹងឡើងបានល្អសម្រាប់បងប្អូនយើងដែលគាត់អត់មានពេលវេលាគ្រប់គ្រាន់គឺគាត់អាចធ្វើលាយម្សៅនេះទុកពីយប់រួចហើយចាំព្រឹកឬមួយក៏ថ្ងៃត្រង់ចាំយកនំមកចៀនក៏បានចាឥឡូវនេះម្សៅផុនយើងបានផ្អាប់ទុករយៈពេល6ម៉ោងរួចហើយអញ្ចឹងឥឡូវយើងនាំគ្នាមកចៀនទាំងអស់គ្នា
ដើម្បីជៀននំនេះបានល្អគឺយើងត្រូវប្រើឆ្នាំងខ្ទះដែលមានបាតក្រឡុកបែបនេះហើយយើងយកម្សៅដែលយើងបានលាយរួចនោះចាក់ចូលទៅក្នុងកូនពែងទូចមួយចំណែកឯប្រេងឆាវិញគឺយើងដាក់ល្មមរួចហើយត្រូវរងចាំឲ្យប្រេងឆានោះឡើងក្តៅសិនចាំយើងចាក់ម្សៅនោះចូលទៅនំផុនយើងឡើងល្អមែនតើនៅពេលដែលនំឡើងក្រហមទាំងសងខាងហើយវាជាការស្រេចហើយអញ្ចឹងយើងបន្តចាក់នំនេះរហូតដល់អស់ម្សៅទៅចាឥឡូវនេះនំផុនយើងគឺបានរួចរាល់ហើយអញ្ចឹងយើងនាំគ្នាមកហែកនំមើលទាំងអស់គ្នាគឺឃើញថាសាច់ជុំវិញរបស់នំនោះគឺស្រួយបន្តិចចំណែកឯសាច់កណ្ដាលរបស់វាវិញគឺទន់ល្អមែនតែនហើយតាក់ទងទៅនឹងរសជាតិផ្អែមប្រសិនបើបងប្អូនមិនសូវជាចូលចិត្តផ្អែមទេបងប្អូនអាចបន្ថយស្ករទៅតាមនឹងបានសូមអរគុណចំពោះការមើលវីដេអូមួយនេះប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាច comment នៅខាងក្រោមបានហើយចាំជួបគ្នានៅវីដេអូបន្ទាប់ទៀតជម្រាបលា